ក្រុមអ្នកជំនាញរបស់ពួកបច្ចាប្រទេសយល់ឃើញថាការបាត់បង់កំភ្លើងធំរថក្រោះរថពេទ្យដែកកំភ្លើងរ៉ុកកែតហក់ឡើងជិត 40,000 គ្រឿងនាំឲ្យរុស្ស៊ីចុកសោយទ័ពជើងគោកសង្គ្រាមមហាអំណាចរុស្ស៊ីឈ្លានពានប្រទេសអ៊ុយក្រែនដែលមានព្រំដែនជាប់គ្នានេះគឺវាចូលដល់ជិត29ខែហើយសង្គ្រាមនេះភាគច្រើនរុស្ស៊ីអួតអាងដោយខ្លួនឯងថាងាយយកឈ្នះលើសមរភូមិនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនយ៉ាងយូរ15ថ្ងៃប៉ុណ្ណោះនៃការវាយលុករបស់កងទ័ពរុស្ស៊ីគេនឹងចាំបានថានៅពេលដែលរុស្ស៊ីក្រុមការបញ្ជារបស់លោកពូទីនបញ្ជាឲ្យលើកទ័ពចូលវាយលុកប្រទេសអ៊ុយក្រែននោះគឺរុស្ស៊ីដំឡើងកំភ្លើងធំប្រមាណជាជាង 2,000 គ្រឿងរុស្ស៊ីដំឡើងរថក្រោះប្រមាណជាជិត 3,000 គ្រឿងនិងរថពេទ្យដែកជាង 3,000 គ្រឿងមិនតែប៉ុណ្ណោះរុស្ស៊ីដំឡើងប្រព័ន្ធមីស៊ីលយ៉ាងសម្បើមដើម្បីវាយសន្ធប់ចូលទៅខាងក្នុងនៃទឹកដីអ៊ុយក្រែនជាមួយគ្នានេះរុស្ស៊ីបង្កើនកម្លាំងទ័ពវាយរុលចូលទៅខាងក្នុងនៃទឹកដីអ៊ុយក្រែនដល់ទៅជិត 300,000 នាក់ចំណែកអ៊ុយក្រែនវិញមានទ័ពប្រយុទ្ធរបស់ខ្លួនតែ 200,000 នាក់ជាងបន្តិចតែប៉ុណ្ណោះរុស្ស៊ីវាយរុលខ្លាំងមែនទែននៅសង្គ្រាមដំបូងរាប់ពីថ្ងៃទី24កុម្ភៈឆ្នាំ2022គឺសង្គ្រាមរយៈពេល3ខែដំបូងនោះអ៊ុយក្រែនទប់មិនបានលុយទីបានបាត់របូតតំបន់ភាគខាងកើតទាំងស្រុងបាត់របូតផ្នែកភាគខាងត្បូងផងដែរនៃតំបន់សាពូរីសយ៉ានិងខឺសិនហើយតំបន់ភាគអេសានប្រទេសគឺតំបន់នៃទីក្រុងខាគីវក៏បាត់របូតទៅដៃកងទ័ពរុស្ស៊ីភ្លាមៗនៅពេលនោះនៅពេលដែររុស្ស៊ីរំកិលកងទ័ពគៀកនិងរដ្ឋធានីគីវទៅហើយនោះគេថានៅសល់ប្រមាណជា60គីឡូម៉ែត្រវាយចូលរដ្ឋធានីគីវហើយនោះពេលនោះពួកបច្ចាំប្រទេសបានចាប់ផ្ដើមផ្ដល់អាវុធជាបន្ទាន់ទៅឲ្យអ៊ុយក្រែនប្រទេសអង់គ្លេសបាននាំមុខសហរដ្ឋអាមេរិកទៅទៀតក្នុងការបញ្ជូនគ្រាប់មីស៊ីលដើម្បីបាញ់កំទេចរថក្រោះរថពេទ្យដែកគឺគ្រាប់មីស៊ីលរបស់អង់គ្លេសហៅថា In-law អង់គ្លេសបញ្ជូនគ្រាប់មីស៊ីលប្រភេទនេះយ៉ាងសម្បើមទៅឲ្យអ៊ុយក្រែនអ៊ុយក្រែនបាញ់កំទេចរថក្រោះរថពេទ្យដែករបស់រុស្ស៊ីឆេះយ៉ាងងាយបំផុតជាមួយនឹងការមកដល់នៃគ្រាប់មីស៊ីលបាញ់កំទេចរថក្រោះនិងយន្តហោះចម្បាំងរបស់រុស្ស៊ីដោយជំនួយរបស់សហរដ្ឋអាមេរិកនោះអាមេរិកបញ្ជូនមីស៊ីលស្ពីលស្មាដែលងាយបាញ់កំទេចរថក្រោះគឺ Javelin និងមីស៊ីលងាយបាញ់ទម្លាក់យន្តហោះគឺ Stinger ទៅឲ្យអ៊ុយក្រែនជាបន្ទាន់ទីបំផុតអ៊ុយក្រែនទប់ទល់បានភ្លាមការវាយលុករបស់កងទ័ពរុស្ស៊ីគឺទប់ទល់ការរុលចូលរបស់កងទ័ពរុស្ស៊ីមករដ្ឋធានីគីវដែលរុស្ស៊ីរុលទ័ពរបស់ខ្លួននៅសល់តែ60គីឡូម៉ែត្រប៉ុណ្ណោះដល់រដ្ឋធានីគីវហើយក៏ត្រូវកងទ័ពអ៊ុយក្រែនបាញ់កំទេចរថក្រោះរថពេទ្យដែកឆេះយ៉ាងសម្បើមនៅតាមដងផ្លូវដែលរុលចូលមកតំបន់ភាគខាងជើងនៃរដ្ឋធានីគីវនោះមិនតែប៉ុណ្ណោះរថយន្តដឹកផោភៀដែលបំពាក់ដោយកំភ្លើងយន្តរបស់រុស្ស៊ីរាប់រយគ្រឿងត្រូវបានបាញ់ឆេះនៅតាមដងផ្លូវធ្វើឲ្យកងទ័ពរុស្ស៊ីបាត់បង់ស្បៀងបាត់បង់ថ្នាំពេទ្យនិងការបំពាក់ដោយគ្រាប់កំភ្លើងទៅដល់កងទ័ពរបស់រុស្ស៊ីគឺចុះខ្សោយយ៉ាងខ្លាំងទីបំផុតរុស្ស៊ីទើបនៅត្រឹម60គីឡូម៉ែត្រមកដល់រដ្ឋធានីគីវហើយក៏សម្រេចដកទ័ពទៅភាគខាងកើតវិញតែនៅពេលនោះគឺកងទ័ពអ៊ុយក្រែនរត់តាមប្រយុទ្ធជាមួយនឹងកងទ័ពរុស្ស៊ីរត់ដល់នៅភាគខាងកើតនឹងភៀកខាងត្បូងប្រទេសកងទ័ពអ៊ុយក្រែនវាយកបានត្រឡប់មកវិញដោយអាវុធជំនួយរបស់ពួកប្រចាំប្រទេសភ្លាមៗទាំងកំភ្លើងធំទាំងមីស៊ីលទាំងរ៉ុកកែតជំនួយរបស់សហរដ្ឋអាមេរិករបស់ពួកប្រចាំប្រទេសត្រឡប់ដៃកងទ័ពអ៊ុយក្រែនភ្លាមកងទ័ពអ៊ុយក្រែនមានសមត្ថភាពភ្លាមៗក្នុងការវាយបករហូតដល់រំដោះបានតំបន់ខឺសិនភៀកខាងត្បូងប្រទេសរំដោះបានទីក្រុងខាគីវនៅភៀកអេសានប្រទេសដែលជាទីក្រុងធំទី2របស់អ៊ុយក្រែនធ្លាក់ក្នុងដៃរបស់កងទ័ពរុស្ស៊ីលឿនបំផុតនៅតំបន់នោះរុញច្រានទ័ពរុស្ស៊ីចេញពីតំបន់នោះធ្លាក់ចូលដល់ខាងក្នុងនៃទឹកដីរុស្ស៊ីទៀតផងនេះជាការបញ្ជាក់មួយថារុស្ស៊ីភ្លាមនោះគិតថាបានសម្រេចនៃផែនការរបស់ខ្លួនដើម្បីវាយផ្ដួលរំលំរដ្ឋាភិបាលប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀសេឡែនស្គីហើយលើកបន្ទប់រដ្ឋាភិបាលអាយ៉ងរបស់ខ្លួនតែมันបានសម្រេចនោះទីនៅពេលដែលរុស្ស៊ីបាក់ទ័ពនៅសមរភូមិធំធំចំនួន2នៅតំបន់ខាគីវភាគអេសានប្រទេសនិងតំបន់ខឺសិនភាគខាងត្បូងប្រទេសដោយទ័ពរបស់អ៊ុយក្រែនវាយរុញច្រានចូលទៅខាងក្នុងទឹកដីរុស្ស៊ីវិញនោះលោកវ្លាឌីមៀពូទីនក៏ដាក់ផែនការភ្លាមៗឲ្យកងទ័ពរុស្ស៊ីវាយកត្រឹមតែតំបន់ដុនបាសនៅភាគខាងកើតប្រទេសឲ្យបានពីកងទ័ពអ៊ុយក្រែនដែលតំបន់ដុនបាសមានខេត្តធំធំចំនួន2ចំណុះឲ្យតំបន់នេះខេត្តលូកាននៅខេត្តដូញេកដុនបាសមានផ្ទៃដីជាង 53,000 គីឡូម៉ែត្រក្រឡាតែមកដល់ពេលនេះដុនបាសនៅតែធ្លាក់នៅក្នុងសមរភូមិប្រយុទ្ធគ្នាយ៉ាងសាហាវ
ៅបំផុតនៅឡើយនោះទីអ្វីដែលធ្វើឲ្យអ្នកជំនាញធ្វើការកត់សម្គាល់ពីចំណុចខ្សោយរបស់កងទ័ពរុស្ស៊ីដែលពិបាកក្នុងការរុលទ័ពថ្មើរជើងចូលទៅខាងក្នុងនៃទីតាំងរបស់អ៊ុយក្រែនដែលមិនអាចវាយបំបែកខ្សែជួរមុខរបស់កងទ័ពអ៊ុយក្រែននោះដោយសារតែរុស្ស៊ីចុះខ្សោយយ៉ាងខ្លាំងទ័ពថ្មើរជើងជាពិសេសកំភ្លើងធំរត់ក្រោះនិងរត់ពីដែករាប់ទាំងប្រព័ន្ធរ៉ុកកែតផងដែរដែលរុស្ស៊ីបាត់បង់អាវុធទ្រទ្រង់ទ័ពថ្មើរជើងយ៉ាងសម្បើមនេះនាំឲ្យមហាអំណាចនេះគឺពិបាកក្នុងការយកប្រៀបលើកងទ័ពអ៊ុយក្រែនសារព័ត៌មានអ៊ុយក្រែនស្កាប្រាដាបានបន្តធ្វើបញ្ញវន្តភាពដោយស្រង់តួលេខរបស់អគ្គសេនាធិការកងទ័ពអ៊ុយក្រែនមកចុះផ្សាយថាបាននិយាយពីរុស្ស៊ីបាត់បង់ទ័ពមកដល់ពេលនេះមកគិតត្រឹមថ្ងៃទី23មិថុនានេះគឺរុស្ស៊ីបាត់បង់ទ័ពហក់ឡើង 534,360 នាក់ការប្រយុទ្ធគ្នា24ម៉ោងកាលពីថ្ងៃម្សិលមិញនេះគឺថ្ងៃទី22មិថុនាអ៊ុយក្រែនអង្គថាទ័ពរុស្ស៊ីបាត់បង់1270នាក់បាត់បង់រថក្រោះ10គ្រឿងទៀតគឺរថក្រោះធុនធ្ងន់នាំឲ្យមហាអំណាចនេះបាត់បង់អាវុធប្រភេទនេះ8019គ្រឿងបាត់បង់រថពីដែក15គ្រឿងទៀតរុស្ស៊ីបាត់បង់អាវុធប្រភេទនេះហក់ឡើង15398គ្រឿងរុស្ស៊ីបាត់បង់កំភ្លើងធំ61គ្រឿងទៀតគឺមហាអំណាចនេះបាត់បង់អាវុធប្រភេទនេះហក់ឡើង14195គ្រឿងបាត់បង់រ៉ុកកែត2គ្រឿងទៀតគឺរុស្ស៊ីបាត់បង់1108គ្រឿងដោយរាប់ទាំងបាត់បង់ប្រព័ន្ធការពារដែនអាកាស2គ្រឿងទៀតផងនេះគឺមហាអំណាចនេះបាត់បង់រ៉ូតប្រព័ន្ធការពារដែនអាកាស863គ្រឿងក្រុមអ្នកជំនាញមើលឃើញថាការបាត់បង់សពីវុធធុនធ្ងន់របស់រុស្ស៊ីរត់ក្រោះរត់ពេតដែកនិងកំភ្លើងធំដែលប្រមាណជា 60% ដែលរុស្ស៊ីមាននៅក្នុងដែកនេះរហូតដល់បាត់បង់ទ័ពហក់ឡើងជាង530,000នាក់ផងដែរនេះបើតួលេខនេះគឺជាការពិតនោះមានន័យថារុស្ស៊ីចុកសោយសពីវុធដើម្បីទ្រទ្រង់ទ័ពថ្មើរជើងរបស់ខ្លួនហើយចុកសោយរហូតដល់បាត់បង់ទ័ពយ៉ាងសម្បើមដូចនេះគឺជាងកលាស់លានទៅហើយនេះមានន័យថារុស្ស៊ីចុកសោយខ្លាំងទ័ពថ្មើរជើងបើទូយូរុស្ស៊ីមានប្រៀបខ្លាំងជាងកងទ័ពអ៊ុយក្រែនគឺទ័ពអាកាសនិងទ័ពមីស៊ីលក៏ដោយនោះក៏មិនអាចរុលចូលទីតាំងរបស់កងទ័ពអ៊ុយក្រែនបានងាយដូចទីក្រុមអ្នកជំនាញរបស់ពួកបញ្ចាំប្រទេសមើលឃើញថាតួលេខនេះគឺដោយការចុះផ្សាយដោយប្រព័ន្ធចារកម្មរបស់សហរដ្ឋអាមេរិកនិងអង់គ្លេសផងដែរដែលថាទ័ពរុស្ស៊ីអាចនឹងបាត់បង់ប្រហែលការចុះផ្សាយនៃអគ្គសេនាធិការកងទ័ពអ៊ុយក្រែននេះក្នុងនោះមានទ័ពស្លាប់នៅលើសមរភូមិផ្ទាល់និងទ័ពរងរបួសហើយនិងទ័ពដែលចុះចូលនឹងកងទ័ពអ៊ុយក្រែនក្រុមអ្នកជំនាញមើលឃើញថាការដែលរុស្ស៊ីបាត់បង់អាវុធទ្រទ្រង់ទ័ពថ្មើរជើងនេះមានដូចជារថក្រោះរថពីដែកកំភ្លើងធំរ៉ុកកែតប្រព័ន្ធការពារដែនអាកាសយ៉ាងសម្បើមនេះគឺពិតណាស់មហាអំណាចនេះមិនមានលទ្ធភាពខ្លាំងក្នុងការលើកទ័ពថ្មើរជើងដើម្បីវាយផ្ដួលរំលំខ្សែការពាររបស់កងទ័ពអ៊ុយក្រែននោះទីអ្នកជំនាញមើលឃើញថាការធ្វើសង្គ្រាមរបស់រុស្ស៊ីខ្លាំងហើយអាចផ្ដួលរំលំរដ្ឋាភិបាលអ៊ុយក្រែនបានគឺរដ្ឋាភិបាលរបស់លោកវូឡូឌីមីរ ហ្សេលេនស្គីបច្ចុប្បន្ននេះគឺអាស្រ័យទៅលើរុស្ស៊ីមានប្រៀបខ្លាំងជាងកងទ័ពអ៊ុយក្រែនផ្នែកទ័ពថ្មើរជើងនិងអាវុធអន្តរាគមន៍សម្រាប់ទ័ពថ្មើរជើងមានរថក្រោះរថពីដែកនិងកំភ្លើងធំនេះហើយរាប់ទាំងមីស៊ីលនិងរ៉ុកកែតផងដែរបើរុស្ស៊ីបាត់បង់អាវុធប្រភេទនេះការបាត់បង់ច្រើនសម្បើមនេះគឺមានន័យថាមហាអំណាចនេះពិបាកក្នុងការធ្វើសង្គ្រាមផ្ដួលរំលំរដ្ឋាភិបាលអ៊ុយក្រែនគឺមិនអាចសម្រេចជោគជ័យនៅផែនការរបស់ខ្លួនបានដូចទីអតីតនាយសេនាធិការកងទ័ពសហរដ្ឋអាមេរិកអដាមសនីជូនីវ៉ាត់ម៉ាក់ម៉ាលីក៏បានថ្លែងផងដែរថារុស្ស៊ីជាប់គាំងហើយនៅពេលនេះរុស្ស៊ីមិនអាចបំបែកខ្សែត្រៀមការពារជួរមុខរបស់កងទ័ពអ៊ុយក្រែននោះទីលោកបញ្ជាក់ថាការដែលរុស្ស៊ីចុះខ្សោយនោះដោយសារតែទ័ពថ្មើរជើងរបស់រុស្ស៊ីបាត់បង់យ៉ាងសម្បើមការដែលរុស្ស៊ីបាត់បង់សពីវុធទ្រទ្រង់ទ័ពថ្មើរជើងយ៉ាងសម្បើមនេះមិនធ្វើឲ្យរុស្ស៊ីមានប្រៀបខ្លាំងជាងកងទ័ពអ៊ុយក្រែននោះទីវាត្រឹមតែវាយទប់ទល់និងត្រូវកងទ័ពអ៊ុយក្រែនរុញច្រានត្រឡប់មកវិញតែប៉ុណ្ណោះដូច្នេះហើយការដែលរុស្ស៊ីបាត់បង់អាវុធយ៉ាងសម្បើមនេះជាពិសេសកំភ្លើងធំរថក្រោះរថពីដែកនេះរុស្ស៊ីបានបង្ខំព្យាយាមស្វែងរកជំនួយអាវុធទាំងអស់នេះពីប្រទេសកូរ៉េខាងជើងពីប្រទេសអ៊ីរ៉ង់និងប្រទេសចិនផងដែរប៉ុន្តែប្រទេសកូរ៉េខាងជើងជាអ្នកផ្គត់ផ្គង់គ្រាប់កំភ្លើងធំនិងគ្រាប់មីស៊ីលយ៉ាងសម្បើមទៅឲ្យរុស្ស៊ីចំណែកឯប្រទេសអ៊ីរ៉ង់ជាអ្នកផ្គត់ផ្គង់ drone និងគ្រាប់មីស៊ីលបាលីស្ទិកទៅឲ្យរុស្ស៊ីទាំងនេះសុទ្ធតែពួកបច្ចាំប្រទេសយល់ឃើញថាបើកូរ៉េខាងជើងចុះខ្សោយក្នុងការផ្ដល់អាវុធគ្រាប់កំភ្លើងធំគ្រាប់មីស៊ីលទៅឲ្យរុស្ស៊ីនោះវាច្បាស់ណាស់ថារុស្ស៊ីនឹងកាន់តែទន់ដៃនៃអង្គភាពទ័ពជើងគោករបស់ខ្លួន។